សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅអបអរសាទរក្រោយបែកគ្នាជាច្រើនខែពេលនេះអ្នកនាងដេតម៉ារីណាបានជួបជុំកូនកូនវិញហើយហើយពោពាក្យថាអ្នកនាងដេតម៉ារីណាត្រូវបានគេដឹងថាជាបុគ្គលដ៏ល្បីក្នុងបណ្ដាញសង្គមជាអ្នកម្ដាយកូន3ជាស្ត្រីមេម៉ាយដ៏រឹងមាំដែលអ្នកគាំទ្រមួយចំនួនយល់ថារូបសម្រស់របស់នាងអាចដូចក្រមុំអាយុ18ឆ្នាំអញ្ចឹងបើទោះបីជាឆ្នាំនេះមានវ័យ30ឆ្នាំក៏ដោយចុះទោះយ៉ាងណានៅពីក្រោយភាពរឹងមាំនេះអ្នកនាងមានបញ្ហាជាច្រើនលាក់ទុកក្នុងចិត្តមានសម្ពាធផ្លូវចិត្តរាប់មិនអស់ខណៈបែកពីកូនអស់រយៈពេលជាច្រើនខែនោះទោះយ៉ាងណាក្រោយពីបែកកូនកូនពីរនាក់អស់រយៈពេលជាយូរពេលនេះដៃកូនពូគេបានជួបជុំគ្នាវិញហើយអ្នកនាងដេតម៉ារីណាបានបង្ហោះនៅល្ងាចថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022នេះជាមួយនឹងការរៀបរាប់ថាសប្បាយចិត្តណាស់អូនភីលនិងឌូបមកផ្ទះវិញហើយ live ផ្ទាល់ម៉ោង 6:15 PM ក្រោយមកអ្នកនាងក៏ live តាមការសន្យាដោយមានកូនកូនប្រឡែងគ្នានៅពីក្រោយយ៉ាងសប្បាយរីករាយនោះគូបញ្ជាក់ថាអស់រយៈពេលជាច្រើនខែកន្លងមកនេះគេតែងតែសង្កេតឃើញលោកដួងឆាយបានបង្ហោះរូបថតកូនពីរនាក់របស់ខ្លួនដែលលោកយកមកនៅជាមួយមើលទៅពិតជាមានក្តីសុខខ្លាំងណាស់តែពេលនេះពួកគេបានមកជួបជុំអ្នកនាងដេតម៉ារីណាដែលតែងតែបង្ហាញអារម្មណ៍នឹករលឹកនោះវិញហើយ